សូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងពរវិញ្ញកំសាន្តមិនគួរឲ្យឈឺតារា Facebook សុនកនិកាកាលពី3ឆ្នាំមុនរកស៊ីលើចិញ្ចើមផ្លូវអង្គុយប៉ះអើឲ្យគេខំប្រឹងរហូតដល់មានអ្វីគ្រប់យ៉ាងគឺលុយចូលគ្រប់ច្រកតែម្ដងបាននិយាយអំពីអ្នកនាងសុនកនិកាវិញនោះប្រិយមិត្តប្រកាសជាស្គាល់សហគ្រិនដ៏ឆ្នើមរូបនេះរួចមកហើយកាលពីប្រមាណឆ្នាំមុននេះដែលនាងគឺជាអ្នកបង្កើតវីដេអូបែបកំ plain សម្រាប់បំរើការកំសាន្តមិត្តមិត្តយុវវ័យនាខណៈពេលនោះដែលធ្វើឲ្យរូបនាងទទួលបានការគាំទ្រយ៉ាងខ្លាំងតែម្ដងយ៉ាងណាមិញក្រោយបានមួយរយៈពេលរួចមកតារា Facebook រូបនេះក៏បានសម្រេចចិត្តរៀបមង្គលការដែលគិតមកដល់ពេលនេះអ្នកនាងសុនកនិការួមនឹងស្វាមីគឺមានចំណងដៃកូន2នាក់រួចមកហើយដែលជានិច្ចកាលយើងតែងតែឃើញក្រុមគ្រួសាររបស់គាត់បានបង្ហាញសុភមង្គលជូនសាធារណជនឃើញជារឿយៗទន្ទឹមនឹងនេះដែរប្រឡេកមកមើលអំពីជីវភាពនិងមុខរបររស់នៅប្រចាំថ្ងៃរបស់អ្នកនាងកនិកាវិញនោះគឺពិតជាមានការផ្លាស់ប្ដូរខ្លាំងតែម្ដងដែលសពថ្ងៃនេះនាងគឺជាម្ចាស់ហាងឈ្មោះសុនកនិកាស្ថិតនៅក្បែរសាលាបាក់ទូដែលមានលក់ដូរជាផលិតផលធ្វើឲ្យធ្មេញសនិង stress បាញ់ពួរសក់ជាដើមដោយឡែកខណៈពេលមុននេះបន្តិចដែរថ្ងៃទី3ខែមករាឆ្នាំ2020អ្នកនាងសុនកនិកាក៏បានបង្ហោះសារមួយឃ្លាដោយចង់ចែករំលែកអំពីជីវភាពជោគជ័យរបស់ខ្លួនទៅកាន់មហាជនជាពិសេសមិត្តមិត្តយុវវ័យដែលមានខ្លឹមសារថាក្នុងថ្ងៃនេះកាលពី3ឆ្នាំមុនខ្ញុំនៅកន្លែងនេះរកស៊ីលើចិញ្ចើមផ្លូវនេះដើម្បីទីនេះញ៉ាំក៏នៅទីនេះរូបភាពដែលកំពុងអង្គុយប៉អាវគឺម៉ាក់របស់ខ្ញុំវាមើលទៅរៀងកំសត់តិចហើយតែពួកយើងប្រឹងប្រែងទាំងអស់គ្នាហើយក៏បានផ្លាស់ប្ដូរទាំងអស់គ្នាផងដែរទី1គ្មានការជោគជ័យណាទទួលបានដោយមិនខិតខំទី2អ្នកណាញ៉ាំអ្នកនឹងឆ្អែតទី3ហត់អាចសម្រាប់បានតែកុំឈប់ទី4ធ្វើអីត្រូវមានគោលដៅឲ្យពិតប្រាកដកុំចង់តែមួយឆាវព្រោះខ្ញុំក៏ប្រើពេលមករាប់ឆ្នាំហើយទី5គេគ្រប់គ្នាធ្វើបានរឿងអីយើងធ្វើមិនបានក្នុងថ្ងៃឆ្នាំ2019ខ្ញុំនៅកន្លែងមួយទៀតដែលវាខុសគ្នាពេកហើយលុយចូលគ្រប់ច្រកជីវិតក៏គិតតែរឿងរីករាយទើបខ្ញុំចង់ចែករំលែកទៅអ្នកដែលកំពុងបាក់ទឹកចិត្តព្រោះខ្ញុំឆ្លងកាត់អស់ហើយខ្ញុំចេញយ៉ាងម៉េចបានអ្នកគូសាអនុវត្តតាមកុំភ្លេចប្រឹងធ្វើការរកស៊ីផងមកដល់វិនាទីនេះខ្ញុំក៏មិនទាន់ស្គាល់ពាក្យថាគេងថ្ងៃមិនដែរសូមអរគុណបងប្អូនទាំងអស់គ្នាមកជួបខ្ញុំនឹងព័ត៌មានទី2សូមបដូរតំណែងពីលោកគ្រូមកក្លាយជាលោកប្តីឆាប់ឆាប់នេះលួចស្រឡាញ់កូនសិស្សតាំងពីថ្នាក់ទី11ដល់ចិត្តប្រិយមិត្តជឿលើនិស័យទេ
ពេលខ្លះមនុស្សពីរនាក់មិនដែលស្គាល់គ្នាសោះក៏ស្គាល់គ្នាបានទំនាក់ទំនងជាធម្មតាបែរជាអាចคล้ายជាប្តីប្រពន្ធនឹងអាចរស់នៅជាមួយគ្នាដល់ចាស់សក់ស្កូវផងដែរតើវាជារឿងដែលចៃដន្យឬជាស្ដែងគូស្នេហ៍មួយគូនេះវិញពិតជាមាននិស័យជាមួយគ្នាមែនហើយទៅបានជាបណ្ដាលឲ្យជួបគ្នាដែលអតីតអ្នកទាំងពីរគឺជាសិស្សនិងគ្រូតែប៉ុណ្ណោះតែពេលនេះបានคล้ายជាគូដណ្ដឹងគ្នាហើយបើយោងតាមករណី Facebook ឈ្មោះលីឡាដែលជាកូនក្រមុំបានបង្ហាញពីអារម្មណ៍ហួចិតជាខ្លាំងដែលកូនកំឡោះគឺជាគ្រូបង្រៀនរបស់ខ្លួនហើយខ្លួនឯងផ្ទាល់ក៏មិនមានអារម្មណ៍ថាស្រឡាញ់អីនោះដែរតែចុងក្រោយពួកគេទាំងពីរបែរជាអាចคล้ายជាគូដណ្ដឹងនឹងគ្នាក្រោមការដឹកដឹងឮពីចាស់ទុំទាំងសងខាងទៅវិញនៅនោះដែរនារីជាកូនក្រមុំក៏មានជាពាក្យពេចន៍រៀបរាប់ឲ្យដឹងថាសូមបដូរតំណែងពីលោកគ្រូមកខ្លាចជាលោកប្តីឆាប់ឆាប់នេះលួចស្រឡាញ់កូនសិស្សតាំងពីថ្នាក់ទី11ដល់ចិត្តបាក់ឌុបបានសារភាពខ្ញុំក៏មិនបានមានចិត្តស្រឡាញ់គាត់ទេតែខ្ញុំគោរពគាត់បើស្រឡាញ់គេពិតចូលសួរដល់ម៉ាក់ប៉ាខ្ញុំទៅចុងក្រោយបានសម្រេចរហូតមានចិត្តអាណិតស្រឡាញ់គាត់ខ្លាំងបំផុតខ្វះគ្នាមិនបានថ្ងៃទី4ខែ1 2020ស្អប់ចំពោះលើ Thank you ទន្ទឹមនឹងនេះដែរក៏មានការចូលរួមអបអរសាទរពីបងប្អូនសាច់ញាតិមិត្តភ័ក្តិក៏ដូចជាអ្នកប្រើប្រាស់បណ្ដាញសង្គម Facebookជាច្រើនចំពោះគូស្នេហ៍មួយគូនេះនឹងបានមានការដូរជូនពរដល់អ្នកទាំងពីរឲ្យស្រឡាញ់គ្នាជារៀងរហូតផងដែរកុំឲ្យខកខានពេលយូរសូមប្រិយមិត្តរីករាយទស្សនានៅទិដ្ឋភាពក្នុងពិធីជួបពាក្យរបស់អ្នកទាំងពីរដូចតទៅអរគុណបងប្អូនទាំងអស់គ្នាមកជួបខ្ញុំនៅព័ត៌មានទី2ទី3មើលហើយទុកទឹកភ្នែកមិនបានទេបងប្រុសម្នាក់បានរៀបរាប់ទាំងទឹកភ្នែកអំពីប្រវត្តិរឿងរាវជីវិតតស៊ូដ៏លំបាកដើម្បីជួយដល់គ្រួសារដោះបំណុលគេទុកទឹកភ្នែកហូរដោយមិនដឹងខ្លួនមិនមែនមនុស្សគ្រប់រូបសុទ្ធតែជាមានព្រេងវាសនានឹងលៀបសំណាងដោយដូចគ្នានោះទេបើសិនជាយើងកើតមកជាកូនអ្នកក្រសូមកុំអស់សង្ឃឹមអីត្រូវមានការខិតខំប្រឹងប្រែងតស៊ូក្នុងជីវិតគង់តែមានថ្ងៃមួយអ្វីៗនឹងប្រសើរឡើងជាជាមិនខានឡើយដូច្នេះហើយសូមកុំបាក់ទឹកចិត្តនិងបោះបង់ក្តីស្រមៃរបស់ខ្លួនឲ្យសោះជាស្ដែងប្អូនប្រុសម្នាក់ដែលមានឈ្មោះនុបវណ្ណៈបានមានការរៀបរាប់អំពីប្រវត្តិរឿងរ៉ាវជីវិតការតស៊ូក្នុងការស្វែងរកថវិកាសម្រាប់ចិញ្ចឹមក្រុមគ្រួសាររបស់ពួកគាត់ជំនះរាល់ឧបសគ្គលំបាកពិតជាគួរឲ្យញាប់ញែងនិងកោតសរសើរខ្លាំងណាស់ក៏ព្រោះតែប្អូនមិនដែលចោះចាញ់ជីវិតតស៊ូដើម្បីជួយដល់គ្រួសារនោះទេ
្នុងនោះដែរលោកជាសវណ្ណរធីដែលជាពិធីករដ៏ល្បីក្នុងប្រទេសកម្ពុជាបានមានការបញ្ជាក់ឲ្យដឹងថាមនុស្សប្រុសមិនងាយស្រក់ទឹកភ្នែកទេតែកម្មវិធីនេះធ្វើឲ្យខ្ញុំស្រក់ទឹកភ្នែកច្រើនណាស់យំទៀតហើយខ្ញុំក្នុងកម្មវិធីម៉ៃក្រូហ្វូនដោះបំណុលស្ដាប់ហើយអ្នកណាអ្នកណាក៏ស្រក់ទឹកភ្នែកដែរជីវិតជាការតស៊ូសូមជម្រាបជូនប្រិយមិត្តឲ្យបានជ្រាបថាកម្មវិធីមីក្រូហ្វូនដោះបំណុលមានការចាក់ផ្សាយនៅលើកញ្ចក់ទូរទស្សន៍បាយ័ននៅជារៀងរាល់ថ្ងៃសៅរ៍ពេលម៉ោង8យប់និងជាកម្មវិធីប្រឡងចម្រៀងលំដាប់អន្តរជាតិដែលផ្ដល់ឱកាសដល់ប្រជាជនបេក្ខារីទីប្រកាសផ្នែកចម្រៀងអាចបញ្ចេញសមត្ថភាពដើម្បីទទួលបានប្រាក់ដោះស្រាយបំណុលនឹងជីវភាពប្រចាំថ្ងៃដោយបេក្ខជនបេក្ខារីទាំងអស់ដែលត្រូវបានជ្រើសរើសចូលរួមប្រកួតក្នុងកម្មវិធីនេះអាចមានសំណាងឈ្នះទឹកប្រាក់ចាប់ពី4លានរៀលដល់40លានរៀលសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចចុច Subscribe និងរូបបណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលាជួបខ្ញុំព័ត៌មានបន្តញាក់សាច់ទើបតែទិញផ្ទះតម្លៃ 80,000 ដុល្លារមិនទាន់បានប៉ុន្មានផងស្រាប់តែឆ្លងឆ្នាំថ្មីភ្លាមតារាចម្រៀងកែវាសនាបានទិញរថយន្តស៊េរីទំនើបលុចស៊ី507 Super Sport ឆ្នាំ2020មួយគ្រឿងទៀតដែលមានតម្លៃរហូតដល់ទៅលោកកែវាសនាគឺជាតារាចម្រៀងមួយរូបដែលមានភាពល្បីល្បាញនិងមានប្រជាប្រិយភាពជាខ្លាំងសម្រាប់មិត្តយុវវ័យក៏ដូចជាមហាជនទូទាំងប្រទេសខណៈដែលតារាចម្រៀងរូបនេះតែងតែចេញនៅបទចម្រៀងថ្មីៗជាច្រើនហើយបច្ចុប្បន្ននេះលោកគឺជាតារាចម្រៀងនៅក្នុងផលិតកម្ម Sunday ដែលជាផលិតកម្មដ៏ល្បីមួយនៅក្នុងប្រទេសកម្ពុជាតារាចម្រៀងសំឡេងស្រទន់និងមានស្រុកកំណើតនៅខេត្តកំពង់ឆ្នាំងទាក់ទងនឹងរឿងគ្រួសារដែលមកដល់ពេលនេះលោកបានទទួលចំណងដៃពីភារយារបស់លោកនៅបទចំនួន2អ្នកហើយដែលនេះបានបង្ហាញឲ្យឃើញថាគ្រួសារតារាចម្រៀងរូបនេះពិតជាទទួលបាននៅសុភមង្គលមួយដ៏ពិតប្រាកដដែលធ្វើឲ្យអ្នកគាំទ្ររូបលោកមានក្តីរំភើបជំនួសផងដែរអ្វីដែលជាការកត់សម្គាល់ទៀតនោះកាលពីពេលថ្មីៗនេះលោកនិងភរិយាជាទីស្រឡាញ់ទើបតែទិញផ្ទះក្នុងតម្លៃ 80,000 ដុល្លាររួចហើយពេលនេះលោកក៏បានទិញនៅរថយន្តស៊េរីទំនើបមួយគ្រឿងទៀតដែលមានម៉ាកដូចស៊ី507ពណ៌សយ៉ាងថ្មីស្រឡាងតែម្ដងដែលមានតម្លៃដល់ទៅ237,000ដុល្លារឯណោះនេះបើយោងតាមគណៈហតំពួរខ្មែរ24នៅពេលទិញបានភ្លាមលោកកែវាសនាបានបង្ហោះសារថាត្រូវទាំងយប់ទិញទាំងយប់សមាជិកថ្មីហេងឆ្នាំថ្មីក្នុងនោះផងភារយាលោកកែវាសនាក៏បានបង្ហោះសារដែរថាត្រូវទាំងយប់ទិញទាំងយប់ឲ្យតែស្រឡាញ់កុំខ្វល់ពេលវេលានឹកឃើញភ្លាមបបួលប្តីទៅផ្លេតសំខាន់អរគុណអ៊ូអ៊ីម្ចាស់លក់ឡានយងច
ចម្រើនទទួលក្មួយទាំងយុគដាច់ឆ្នាំភ្លាមទិញស្រីស្រី2020ចូលផ្លិតយកហុងស៊ុយនួនលៀបនួនជ័យជាច្រើនបន្តទៀតនេះបង្ហាញឲ្យឃើញពីការខិតខំប្រឹងប្រែងទាំងថ្ងៃទាំងយប់របស់តារាចម្រៀងរូបនេះរួមជាមួយក្រុមគ្រួសាររហូតទទួលបាននៅភាពជោគជ័យដ៏ធំធេងនិងសុភមង្គលយ៉ាងពិតប្រាកដដែលធ្វើឲ្យមហាជននិង friend អ្នកគាំទ្រជាច្រើនបានមានការស្ញប់ស្ញែងនិងកោតសរសើរជាខ្លាំងតែម្ដងដល់អ្នកទាំងពីរសូមអរគុណបងប្អូនទាំងអស់គ្នារកតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទដើម្បីទទួលបានវីដេអូថ្មីៗសូមបងប្អូនជួយចុច Subscribe និងរូបកណ្ដឹងដល់ Channel រូបខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា